ตมจมเรียบสู่โลกในเนียงได้กับปงสนักกรรมวิธีปอดเมียนวิโอดีจิติเมตรัยเมติกาปอดเมียนสำคัญสำหรับไงจันทร์ตีมาภัยใบคายมกราชนาปีปอนด์ปรำปีนี้รวมเมียนคณะกรรมการรัฐสภาสำหรับอาเมียนกาดอกดอกไม้ลูกกำศขาปีโปรเทียนกรมมาเตะเพียติก กรรมการกัดได้ลักไข่กันตาเตรียมตีเอาไอ้ถักกายบาดประสำนองคณะบัตรเทวีโรงจ่ารวมแต่งปอดเมียนมวยจำนวนเทียดได้หนึ่งจำนวนจูนโลกในเนียงสนับเชื่อบรรโตบรรโตยิ่งชมสมจูนปอดเมียนปุษดา คณะกรรมการจันทร์ไตรในรอสเพียได้เพียรชันมาปีคณะปะประชิดจนการประชิดในปรกนี้บานไอกับเพียบเอาเมียนกาดอกดำนายลูกกำศขาปีประเทียนกรมมาเตะเพียเต็กแต่ตามกาประมีระบอลลูกคนสายทำไมนี่เนี่ยนอมปีดำนางเรียกคณะปะประชิดจนในขนมสเพียลูกเชียงวนทลายถ่าต่อตามกาสนาระบอบปะโลกได้บานสนาส้มอัลเทอร์วิสัตนาการบอดดึงจิตเต็กขนมลูกไทยรอสเพียหนึ่งเมียนกาประชุมเป็นอ่องในไงตีสามสมุยไข่มกราคังมุกนำใบสำไรลูกเจ้าตัวนตีระบอบสำเร็จเพียเต็กขนมสเพียลูกอาอาทากาสำไรล
ក្នុងការចរចានោះលោកទុកឲ្យប្រជាពលរដ្ឋជាអ្នកវិនិច្ឆ័យតែលោកលើកឡើងថាមតិភាគតិចគឺមិនមានសំឡេងអាណាគ្រប់គ្រាន់ដែលជំរុញឲ្យមតិភាគច្រើនធ្វើខុសច្បាប់នោះទេហើយរហូតមកដល់ពេលនេះក៏មានសកម្មភាពក៏មិនមានសកម្មភាពណាមួយដែលថាជាការរំលោភបំពានអំណាចទាំង3នោះទេគួរបញ្ជាក់ផងដែរថាបន្ទាប់ពីវត្តមាននៅក្នុងប្រទេសជាង វត្តមាននៅក្នុងប្រទេសជាងពីឆ្នាំនឹងជាប់បណ្ដឹងផ្សេងៗនោះតំណែងរបស់លោកសំរងស៊ីជាប្រធានក្រុមភៀកតិចនៅក្នុងសភាមានឋានៈស្មើនាយករដ្ឋមន្ត្រីត្រូវធ្លាក់ទៅលើលោកកឹមសុខាដែលទើបតែត្រូវបានលោកហ៊ុនសែនស្នើដល់ព្រះមហាក្សត្រក្នុងការលើកលែងទោសកាលពីចុងឆ្នាំ2006ប៉ុន្តែលោកហ៊ុនសែនបានព្រមានដកដំណែងជាប្រធានក្រុមមតិភៀកតិចពីលោកកឹមសុខាដែលអ្នកវិភាគយល់ថាមកពីលោកកឹមសុខាមិនព្រមថ្កោលទោសលោកសំរងស៊
đòi cầm co an tha bộ kế mình từ tua bàn prạ chnúa nâng prạ sầm nong xây nhà lái và tua bay chìa cầm bực xa nhà cầm đá bàn cắt cái đấy ao khang cầm co chén cả đòi tại sầm nong rướng bàn từ đó đại từ là cả hới tại cầm co nơi mình to to quá nơi một rung chạm nơi lời bị chấm nóng rìa cá mình thèm กรรมกรประมาณเจ็ดปีเลยเนี่ยรบกรมหุ่นกัดเดสมฤทธิ์บังเปียจีเอไอสะทัดขนงกรงแต่ขมายแค่กันดาในทั้งไงจันนี้บ้านประโมประลมขณีในมุกรงจักดับใบเตรียมตีเอาถ่ายกายบางประชนุลนั่งประอัฐประยอยเสียมเสยจุนปุกเกดมนางกรรมกรเนี่ยใส่ชี้เยียอายุสายสบใบฉน้ำบ้านออยวีโอดีดังท้ากรมกรรมกรมร้อยกายสับประมวยเนี่ยบ้านน้อมขณีเตยโตหวานในมุกรงจักกัดเดจีเอไอดับใบส้มเตรียมตีบางประชนุลนั่งประบำนัดเสียม เซ็งคณะทางกายบานบัตรเวียร์ร้องจากนี้ตั้งปีคายกะกระดาชนำปีปอนด์ดับประมวยบาตามเนี่ยใส่จีเยียกรรมกรเตียงมร้อยไก่สับประมวยเนี่ยบานดับเปี้ยบันดังเตยกรมประชาอาญากันดาวดับใบส้มออยจุ้ยดอไซวิเวียนี่เนี่ยใส่บันต่อท้ากรมประชาอาญากันดาวบานสำไรออยกรรมกรเฉลี่ยนั่งดมรื้อเอาเธอไก่รองแจ๊บบองประดับประมวยเหมือนประมุ่นปอนด์ดอลลาร์อเมริกดอกรมกรรมกรจะเชิด คนเลยเดียวแบบนั้นไปเซ็งเซ็งอย่างนั้นให้กวาดบ้านทุนน้ำเมาตามก้อยอย่างนั้นจังเตอร์เรื่องนั่งเรือบักใหญ่ใส่ดาวทางตีกลางเงี้ยใส่ดาวท่าเงี้ยขนาดเล็กจังเตอร์ดาวเงี้ยขนาดแค่ตีกระตีน้อยตามก้อนเงี้ยดูชาตัวตัวบ้านเลยแบบนั้นทุนน้ำไปเซ็งเซ็งเงี้ยเนี่ยใส่จี้ยี่นี่ใหญ่แท้บนโต๊ะปีกรมประชาญาคันดาวสำไรอ้อยกรรมกรชนิดไฮนุเพื่อกี้รงจักบ้านประดังบนโต๊ะเตยตัวละกาตีนเนี่ยใส่บนแทนแท้เปย์ตัวดอต
ែ 107 នាក់ ក្នុងចំណោម 196 នាក់ ទើបកម្មករមិនព្រម VOD បានធាក់ទងទៅអ្នកស្រីសេកសវណ្ណា មេធាវី តំណាងរោងចក្រ GHI ប៉ុន្តែអ្នកស្រីថា កូនក្តីរបស់គាត់ ហាមមិនអោយធ្វើអត្ថាធិប្បាយ ជាមួយអ្នកសារព័ត៌មានឡើយ អធិស្ឋានក៏ដោយសារតែខាងក្រុមហ៊ុនរបស់ខ្ញុំក៏រត់ហើយខ្ញុំនិយាយតែប៉ុនជាមួយ
មេធាវីការពីក្តីឲ្យកម្មកករអ្នកស្រីហេងបងបានឲ្យVOD ដឹងថាបើទោះបីជាភាគីខាងរោងចក្រចង់ផ្ដល់ប្រាក់សំណងដល់កម្មករតែ100បីអ្នកក៏ដោយប៉ុន្តែអ្នកស្រីថានឹងទាមទារឲ្យភាគីរោងចក្របើកប្រាក់ឈ្នួលទាំងអស់ដល់កម្មករទាំង107អ្នកអ្នកស្រីបញ្ជាក់ថាពាក់ព័ន្ធនឹងករណីប្រាក់សំណងដល់កម្មករទាំង109សិបប្រាំមួយអ្នកដុល្លារការនិងសម្រេចនៅថ្ងៃទី23ខែមករាឆ្នាំ2017ខាងមុខខ្ញុំពេជ្រចម្រុង VOD ភ្នំពេញគណៈកម្មាធិការជាតិទន្លេមេគង្គនិងអាជ្ញាធរជលផលរបស់ប្រទេសឡាវនិងប្រទេសកម្ពុជានិងពង្រឹងសហប្រតិបត្តិការឆ្លងដែនដើម្បីគ្រប់គ្រងជលផលនៅតាមបណ្ដាខេត្តជាប់ព្រំប្រទល់នៃប្រទេសទាំងពីរ យោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មការទន្លេមេគង្គ MRC ពីក្រុងវៀងចន្ទប្រទេសឡាវនៅថ្ងៃទី28ខែមករាឆ្នាំ2017ដឹងថាការប្តេជ្ញានេះធ្វើឡើងក្នុងដំណើរទស្សនកិច្ចរួមគ្នាមួយដែលរៀបចំឡើងកាលពីពេលថ្មីៗនេះទៅកាន់ទន្លេមេគង្គនិងទន្លេសេកុងទន្លេទាំងពីរនេះបានភ្ជាប់ខេត្តទាំងប៉ាសាក់និងអាតាពើរបស់ឡាវជាមួយនឹងខេត្តស្ទឹងត្រែងនិងក្រចេះរបស់កម្ពុជាសេចក្តីប្រកាសព័ត៌មានបន្តថាគម្រោងគ្រប់គ
nâng áp hiệu rẽ. Chỉ vẻ chúm rõ, tạm để dạng cách bị phiết xa dạng bắt đặt ca chóng đáy nâng ca nâng vật rùm khả nề. Cùng rộng nít thật nông chấm nông cùng rộng thuê phía kỳ chấm luôn prám đại bắt đo mô nịt thị đòi thị nịa kia bị phục lô cao chấm nuôi bà chai kết tế bì âm ổ xì. Sự kỳ đầy bà ca bỏ miễn gọi đăng đại thác Campuchia nâng lái bàn prôn prí mong ca sát bàn cục cồn cho lập hòa rùm khả nề mũi nơi nằm nạch năm bì bòn đọc rằm bầy. លោកនាយកញ្ញាថោបានបង្ហាញរបាយការណ៍បឋមថាការឆ្លងចរន្តអគ្គិសនីបានឆេះតូបលួយវ៉ាន់អស់ចំនួនដល់7នៅក្នុងផ្សារកណ្ដាលដែលស្ថិតនៅសង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញតាម Facebook របស់សាលារាជធានីបានឲ្យដឹងថានៅម៉ោង4:30នាទីទៀតភ្លឺមានការឆ្លងចរន្តអគ្គិសនីចេញពីតូបលេខ49ហើយបណ្ដាលឲ្យរាលដាលឆេះដល់តូបនៅក្បែរនោះទៀតសាលារាជធានីឲ្យដឹងថា ពីភ័យនេះត្រូវបានក្រុមការងារពន្លត់បានទាំងស្រុងនៅម៉ោង5:30នាទីចំណែករបាយការណ៍លម្អិតការខូចខាតអាជ្ញាធរមិនទាន់បកស្រុបនៅឡើយទេលោកនាងពលមានជានៅពេលនេះចាប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិថ្ងៃនេះជម្រាបជូនដោយពៅមេតាព័ត៌មានអន្តរជាតិពីប្រទេសហ្វីលីពីនប្រធានាធិបតីហ្វីលីពីនលោកឌូទើតេបានប្រកាស គាំទ្រអគ្គនគរបាលជាតិរបស់លោកបន្ទាប់ពីមានការអំពាវនាវឲ្យមេនគរបាលរូបនោះលាលែងចេញពីតំណែងព្រោះរងការចោទថាអនុវត្តខុសនីតិវិធីបានសម្លាប់អ្នកជំនួញល្បីឈ្មោះមួយរូបជាជនជាតិកូរ៉េខាងត្បូងនិងចាប់ខ្លួនមន្ត្រីរបស់រដ្ឋជាច្រើនទៀតក្នុងការអនុវត្តទូនីតិនៅពេលកន្លងមកលោករ៉ូណូដេឡារូសា ជាមេនគរបាលដែលលេចធ្លោក្នុងការអនុវត្តគោលនយោបាយសង្គ្រាមគ្រឿងញៀនរបស់លោកឌូទើតេហើយប្រធានាធិបតីបានបង្ហាញការការពារពេញទំហឹងបើទោះបីជាមានការអំពាវនាវឲ្យមេនគរបាលរូបនោះលាលែងចេញពីតំណែងក៏ដោយនេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័របំណាងរាជមួយចំនួនរួមទាំងសម្ព័ន្ធភាពរបស់លោកឌូទើតេផងនោះបានទាមទារឲ្យលោកដេឡារូសាចុះចេញពីតំណែង បន្ទាប់ពីមន្ត្រីរដ្ឋជាច្រើនត្រូវបានចាប់ជំរិតនិងមានការសម្លាប់លោកជីអ៊ីជូជាអ្នកជំនួញល្បីឈ្មោះរបស់កូរ៉េខាងត្បូងនៅការិយាល័យកណ្ដាលរបស់នគរបាលកាលពីខែតុលាកន្លងទៅលោកដេឡារូសាបានថ្លែងកាលពីថ្ងៃប្រហស្សសប្តាហ៍មុនថាលោកមានការខឹងនិងអន់ចិត្តយ៉ាងខ្លាំងចំពោះការអំពាវនាវឲ្យរូបលោកចុះចេញពីតំណែង របាយការណ៍របស់សមាជិកបានបង្ហាញថាចាប់តាំងពីលោករ៉ូទ្រីកូឌូទើតេឡើងកាន់តំណែងការពីភាគកណ្ដាលឆ្នាំ2016មានការសម្លាប់អ្នកពាក់ព័ន្ធទៅនឹងគ្រឿងញៀនអស់ជាង7000នាក់ចំណែកព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសចិនមន្ត្រីរដ្ឋាភិបាលចិនថ្លែងការពីថ្ងៃអាទិត្យម្សិលមិញថានយោបាយអនុញ្ញាតឲ្យប្តីប្រពន្ធមួយគូមានកូនពីរនាក់គឺទទួលបានលទ្ធផលជោគជ័យសម្រាប់ប្រទេសជាតិ ហើយសម្រាប់ឆ្នាំ2016អត្រាកើតថ្មីនៃទីរួមមានចំនួន12.85%លានអ្នកលោកយ៉ាងវិនហួងមន្ត្រីនៅគណៈកម្មាធិការសុខភាពជាតិនិងផែនការគ្រួសារបានថ្លែងថាចំនួននេះបានកើនឡើងមួយគបៀស4លានអ្នកបើប្រៀបធៀបទៅនឹងចន្លោះឆ្នាំ2016ដល់ឆ្នាំ2015នេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រលោកថាពេលដែលមានការសិក្សាថាកុមារអាយុក្រោម5ឆ្នាំមានការកើនឡើងគឺបង្ហាញថា
ដែលកំណត់ប្តីប្រពន្ធមួយគូអាចមានកូនពីរនាក់គឺទទួលបានជោគជ័យដំបូងឡើយចិនដែលបច្ចុប្បន្នមានប្រជាពលរដ្ឋជាង1000លានអ្នកមានការប្រួយបារម្ភពីកំណើនប្រជាជនទើបមានការដាក់គោលនយោបាយប្តីប្រពន្ធមួយគូមានកូនតែម្នាក់កាលពីទសវត្សឆ្នាំ1990ចាប់ផ្តើមប៉ុន្តែក្រោយមកពួកគេខ្វះកម្លាំងពលកម្មទើបមានការកែប្រែឲ្យគ្រួសារមួយអាច មានកូនពីរនាក់ចំណែកព័ត៌មានអន្តរជាតិចុងក្រោយពីសហរដ្ឋអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃអាទិត្យម្សិលមិញបានថ្លែងថាលោកនឹងស្វាស្វែងរកការចរចាឡើងវិញអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មអាមេរិកខាងជើងជាមួយប្រទេសជិតខាងគឺប្រទេសមិចស៊ិកនិងប្រទេសកាណាដាលោកត្រាំថ្លែងនៅក្នុងសេតាវីមានក្នុងការជួបនៅថ្ងៃទី2ជាមួយមន្ត្រីរបស់ខ្លួនមួយថ្ងៃពេញ កាលពីម្សិលមិញបានថ្លែងថាលោកនឹងជួបជាមួយនាយករដ្ឋមន្ត្រីកាណាដានិងប្រធានាធិបតីមិចស៊ិកជាអ្នកដែលលោកស្គាល់ដើម្បីចាប់ផ្ដើមជជែកពីកិច្ចព្រមព្រៀងពាណិជ្ជកម្មអាមេរិកខាងជើងនេះតាមទីភ្នាក់ងារសារព័ត៌មាន AFP តាមគម្រោងលោកត្រាំនឹងជួបជាមួយប្រធានាធិបតីមិចស៊ិកសមាភិកីរបស់លោកគឺលោកអ៊ីនរីកពេណានីតូនៅថ្ងៃទី31ខែមករាខាងមុខ ចំណែកនាយករដ្ឋមន្ត្រីកាណាដាលោកចាស់ទីនត្រូដូលោកនៅមិនទាន់កំណត់ការបដិសេធច្បាស់លាស់ក្នុងការជួបនៅឡើយទេលោកត្រាំបានបញ្ជាក់ថាចំនួនជាមួយមេដឹកនាំមិចស៊ិកនៅពេលខាងមុខនេះនឹងមិនជជែកពីការកសាងជញ្ជាំងតាមព្រំដែនឬបញ្ហាចំនួនផ្សេងៗដែលកំពុងមានភាពតានតឹងនោះទេតែផ្ដោតសំខាន់ទៅលើពាណិជ្ជកម្មការពីពេលឃោសនាបោះឆ្នោត គឺលោកត្រាំបានបដិញ្ញាសាងសង់ជញ្ជាំងនៅតាមព្រំដែនជាមួយប្រទេសមិចស៊ិកដើម្បីការពារផលប្រយោជន៍របស់សហរដ្ឋអាមេរិក លោកអ្នកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនស្ដាប់ អំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង6ម្ដងទៀតហើយនឹងព័ត៌មានខ្លីរៀងរាល់ម៉ោងខ្ញុំបាទឃួតវុធីលោកអែងសុខឿននិងជាមសិនសាយនិងសាក្រេទាំងអស់សូមអរគុណសូមជម្រាបលា